tôm như thế. Đây là sáng chọn ngay trong hàng chân. Tài chơi vì ăn quần quý. Tình dầm dùn không? Chính tại của bộ quản lý ta. Tình dầm dùn không? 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 Thì xì em bạc. Bây giờ chúng ta đang tái vòng đón tìm tài chơi mà vậy. Đặt bộ không không đi. Nhưng ta mà đi nhưng mà vô tên hồ. Chúng ta đang nổ mà đi nha. Quay đây chơi hai chừng lúa. เนี่ยนี่ตัวนี้เนี่ยคือนี่เนี่ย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 เนี่
ចាំអងណាស់ផ្លែគាត់អី5 7ទឹកអីគេនោះដាក់ផ្លែគាត់ដាក់ប៊ូមីអូដល់នៅដល់ខ្ញុំទៅទីគូហ្នឹងពេលហែងទៅរកគូខ្ញុំហ្នឹងតែឯងខ្ញុំខ្មៅមួយខ្មៅមិនដឹងដាច់អត់ទៅអងខ្ញុំបងរត់ក្បាលហ្នឹងអូណាយកទៅអត់ប្រកាន់ទេអត់មកផ្លែបងបងទៅទៅលើអូខ្ញុំហាំងមកណោជំនួសបបោលហើយនោះអូអ្នកបែកកោកោចាក់ទុំឯនេះរន់អត់យល់យកអីខ្ញុំសង្សារខ្ញុំហូបតែមើលខ្ញុំថាសង្សារតែគាត់និយាយថាសង្សារខ្ញុំហូបទៅបងប្រងមកពីកាក់ពីសង្សារខ្ញុំតែបងសង្សារគេក៏ល្អគាត់ថ្ងៃហ្នឹងណាតែណាលេខហ្នឹងទៅរហូតឯនេះបងរ៉ាវីទេមិនទៅគាត់ទេមកដល់ខ្ញុំហៅគាត់ទៅតែដែរទៅទៅបានទៅចឹងបាញ់ទៅចោលដៃនេះបានទៅទៅទៅនេះគឺសិនតារាអីនឹងយកណាទៅនេះមកចូលទៅតាមអីអាចទៅទៅអូកាមេរ៉ាមែនអូនបាទនេះអានេះដល់ចាក់ដៃទូវិដាទៅបាទនេះកាមេរ៉ាមែនណាអត់និយាយដល់អីកាមេរ៉ាខូចទៅឯងទេអាចឲ្យទៅរត់លឿនធានអត់ទេក្រោយយ៉ាងសៃទៅដល់លេងថ្ងៃហ្នឹងណាមើលចំណាក់មុខសិនត្រីណាផលឯងបោះអូអូថ្ងៃដើមមើលវិញឯងដល់ច្រើននេះអាតែយើងនៅតែបកាត់អើគេដល់មកគេអីឯងពេកទៅណាអរគេដល់មកយ៉ាអូឯងពេកទៅណាចង់យកកាមេរ៉ាទៅខ្លួនឯងបើឲ្យគេព្រោះគេកាមេរ៉ាបោះទីគេថតតែគេឯងខ្ញុំចូលមកអូឡើយចូលណាអញ្ចឹងបើថាព្រោះទីអាបោះពីថតខ្លួនឯងចាំមើលនេះថតជាមួយគេអត់ខ្ញុំមកថាគេទៅចាប់ថតអូនេះហ្នឹងតែវ៉ាមានចាចាយ៉ាអបាយមួយគេណាអូខ្ញុំមើលជាងនេះអាចអបាយចូលក្នុងក្នុងវ៉ាមានភ្លឺណាអូនអានេះភ្លឺគីមកដល់វិទឺហើយតែថាបងអូគីមកតោតាមកផ្លែទៅនិយាយច្រើនទៅអ្នកគីមកដល់លឿនជាងនេះនិយាយណាទៅតាមនៅរៀនជាឡៃខ្ញុំបងខ្ញុំបងណាដល់តោចាំអូយ៉ាឡៃចាឡៃទៅឃើញធំហ្នឹងឃើញទូចណាធំអត់ដៃហ្នឹងកំក្រាស់ចាប់ពីទឹកធំអូយចិត្តធំហ្នឹងក៏ដៃតាមកោមិនហាន់ក៏ដៃអូយអត់ដៃអូនគេមិនដៃមើលផងតែអូនឯងចាំឈៀងចាំឈៀងមកព្រៃក្រាស់ក្រាស់ក្រាស់ចាប់ហ្នឹងណា